ចំលោះអ្នកជិតខាងរឿងចាក់បេតុងមុខផ្ទះរហូតឈានដល់ប្រើប្រាស់អំពើហិង្សាហើយត្រូវបានគេចាយចាយវីដេអូផ្អើលពេញបណ្ដាញសង្គមហ្វេសប៊ុកអាជ្ញាធរខណ្ឌដង្កោបានចុះអន្តរាគមន៍សម្រាប់សម្រួលបញ្ចប់រឿងប៉ុន្តែភាគីម្ខាងដែលជាអ្នកចាក់បេតុងមិនទទួលយកការសម្រាប់សម្រួលនេះឡើយសេចក្តីប្រកាសព័ត៌មាននៃបណ្ដាញព័ត៌មានធានអឹមទទួលបាននៅរសៀលថ្ងៃទី10ខែធ្នូឆ្នាំ2020មកភ័យនេះរដ្ឋបាលខណ្ឌដង្កោ
ធម្មជាតិពិតសម្រាប់ពិត